សូមគោរពជម្រាបសួរបងប្អូនអរគ្នាសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយសមត្ថភាពផ្លូវភេទបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះវានឹងធ្វើឲ្យបងប្អូនខ្លាំងដោយមិនដឹងខ្លួនរូបមន្តសុទ្ធសឹងតែជារបស់ដែលយើងរកបានដោយងាយបាទទី1គឺយើងប្រើដងខ្ចីដងភ្លើងក៏បានដងធម្មតាក៏បានទី2យើងប្រើកញ្ឆែតបាទកញ្ឆែតគឺយើងយកកញ្ឆែតតែខ្ចីទេទី3គឺយើងប្រើស្លឹកសាវម៉ាវព្រៃប្រមាណកញ្ឆែតនិងសាវម៉ាវព្រៃយើងយកប្រហែលស្មើគ្នាមកបើសិនតែមួយខាំដូចគ្នាមកស្រស់ណាយើងបុកវាឲ្យម៉ត់ល្អហើយយើងកាប់ដូងដាក់មួយផ្លែហើយបងប្អូនពិសាច្រោះយកតែទឹកបាទច្រោះយកតែទឹកដូងហ្នឹងទេមកពិសាវាចេញជាតិមកទឹកដូងហ្នឹងហើយយើងកូរវាទៅវាចេញជាតិមកបងប្អូនពិសាតែទឹកហ្នឹងទៅបាទមួយថ្ងៃអស់ដូងមួយផ្លែបងប្អូននឹងខ្លាំងជាក់ជាពំខានអូខេអញ្ចឹងគឺរូបមន្តមានតែប៉ុណ្ណេះទេសម្រាប់បងប្អូនអេកសោយហើយបងប្អូនអាចពិសាបានមុនពេលចូលដេកល្អណាស់បាទមុនពេលចូលដេកហើយជាយើងធម្មតាចូលដេកម៉ោង9ម៉ោង10អីចឹងឬក៏ម៉ោង6 7អីចឹងណាតាមយើងលេខខ្លួនឯងវាសិនយើងចូលដេកនៅម៉ោង8អញ្ចឹងម៉ោង6ជាងអីហ្នឹងគឺយើងពិសាលេងម្ដងតិចទៅហើយអស់ដូងមួយផ្លែហ្នឹងទឹកដូងវាមិនច្រើនទេជាខ្លះកន្លះលីត្រជាងអីហ្នឹងខ្លះមិនដល់ផងអញ្ចឹងបងប្អូនខ្លះគាត់លើកតែម្ដងគឺអស់ហើយបាទអញ្ចឹងយើងបើសិនណាយើងហូបច្រើនទៅវាច្រាលទៅនោមអស់អញ្ចឹងយើងម្ដងតិចទៅបាទពីដើរទៅដល់ឡើងដាក់មកលេប2លេបទៅលេប2លេបមកលេប2លេបអស់ហើយវានឹងជំរុញធម៌ពលបងប្អូនឲ្យមានកម្លាំងខ្លាំងក្លាជាក់ជាបំខានហើយមិនត្រឹមតែជួយសមត្ថភាពផ្លូវភេទតែប៉ុណ្ណោះទេសម្រាប់បងប្អូនដែលមានបញ្ហាពិបាកដកដង្ហើមកាត់ហឺតណាវាជួយបញ្ហាសម្រួលកាត់ហឺតឲ្យបងប្អូនដកដង្ហើមស្រួលទៀតផងហើយចំពោះបងប្អូនដែលមានបញ្ហាឈឺកាពះពិសាទៅស្រួលកាពះដោយសារអីវាត្រជាក់ធ្វើត្រជាក់គ្រឿងក្នុងបាទទឹកដូងហើយនឹងកញ្ឆែតទៅគ្រឿងត្រជាក់ហើយសាម៉ាវព្រៃហ្នឹងជំនួយដល់គូក្បាលទៀតផងដែរអូខេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះទេរាល់ចង្វាក់ផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានបាទសូមអរគុណសូមជម្រាបលា